ស្ដីបាទនេះគឺជាវីដេអូដែលខ្ញុំដើរលេងថ្ងៃចូលឆ្នាំខ្មែរឆ្នាំ2025យើងហ្នឹងហើយខ្ញុំដំបូងកម្រងគាត់ថាទៅចង់ទៅកោះកុងតែក៏ខោចពេកក៏សម្រេចចិត្តមកដើរលេងនៅកពតវិញទៅហើយខ្ញុំមកហ្នឹងគឺខ្ញុំមក2ថ្ងៃមួយយប់ហើយនិយាយទៅនៅកពតហ្នឹងគឺខ្ញុំធ្លាប់ទៅជា2-3 ដងដែរដូចខ្ញុំមកហ្នឹងគឺខ្ញុំប្រហែលនឹកថាត្រូវទៅណាដែលផ្លែកពីកន្លែងកពតមុនអញ្ចឹងហើយមកហ្នឹងគឺកម្រងខ្ញុំគឺទី1គឺខ្ញុំទៅដើរលេងយឺតទេគឺខ្ញុំដើរលេងនៅក្នុងក្រុងកពតហ្នឹងពេលយប់ពេលថ្ងៃហ្នឹងញ៉ាំអីហ្នឹងអញ្ចឹងទៅហើយពេលព្រឹកឡើងគឺខ្ញុំចេញទៅទឹកធ្លាក់ដាសារនៅហ្នឹងដូចជាគេល្បីយូរតែខ្ញុំមិនដែរស្គាល់អញ្ចឹងដំបូងហ្នឹងក៏ទៅវាលពួយដែរតែគេថាអូតូខ្ញុំវារៀងមានបញ្ហាបូមអញ្ចឹងក៏មិនគិតថាទៅទឹកធំទឹកធ្លាក់ដាទៅព្រោះផ្លូវវារៀងស្រួលជាងអញ្ចឹងនិយាយទៅទឹកធ្លាក់ដាទៅទឹកឈូតែទឹកឈូខ្ញុំបានចូលថតទេពេលខ្ញុំមកវិញគឺខ្ញុំចេញពីទឹកធ្លាក់ដាហ្នឹងគឺជិះមកតាមកែបមកតាមកែបដើម្បីបុកទៅកំពង់ត្រាចខ្ញុំបុកទៅលេងនៅកំពង់ត្រាចទៅថតមើលទស្សនភាពនៅហ្នឹងហើយនឹងនិយាយទៅគឺជិះពីកពតហ្នឹងមកពេញវិញគឺមកតាមផ្លូវកែបយកមកអ្នកនរអូខេហ្នឹងហើយអ្នកនរឥឡូវនិយាយយូរពេកឥឡូវមកដល់កពតបាត់ហើយនេះគឺខ្ញុំមកដល់កំពង់មូត្រេនទៀតហើយចឹងខ្ញុំមកដល់ហ្នឹងគឺម៉ោងដូចជាម៉ោង10អីហ្នឹងប្រហែលជាម៉ោង10ជាងអីហ្នឹងហើយក៏ចូលមកហកន្លែងដែរពួកខ្ញុំកក់កន្លែងគេងហើយនេះគឺកន្លែងដែលពួកខ្ញុំគេងគឺនៅជាប់បងមូត្រេនហ្នឹងហ្មងអ្នកនរហើយនៅជាប់បងមូត្រេនហ្នឹងតែខ្ញុំកន្លែងខ្ញុំគេងហ្នឹងគឺមាន concert មួយសម្រាប់ធ្វើសង្ក្រានអាហ្នឹងអញ្ចឹងប៉ុន្តែខ្ញុំគិតដំបូងគាត់ថាយប់ឡើងហើយគេបើកដល់ម៉ោង10អីហ្នឹងមិនដឹងតែខ្ញុំមកនេះគឺខ្ញុំមកមុនថ្ងៃចូលឆ្នាំមួយថ្ងៃគឺខ្ញុំមកនេះស្អែកឡើងបានដល់ថ្ងៃចូលឆ្នាំដល់ពេលអ្នកនរគ្នាឃើញទស្សនភាពហ្នឹងដំបូងខ្ញុំគិតថាមកដល់គឺមានគេចាប់ដើមលេងបាញ់ទឹកមានអីបដាណាមានអ៊ូអបដាតែបដល់ដូចអ្នកនរគ្នាឃើញគឺតាមផ្លូវអីគឺស្ងាត់អត់សូវមានមនុស្សទេឃើញអត់ទេឃើញតែបើកាលពីមុនគឺចាប់ដើមលេងមុនទាំងមុនថ្ងៃចូលឆ្នាំហ្នឹងទៀតអ្នកនរតែពេលខ្ញុំមកលើកនេះគឺផ្សេងមកលើកនេះទៅជាអត់សូវមានមនុស្សវិញហើយនេះខ្ញុំបុកទៅត្រង់គឺទៅកន្លែងឆ្នេរតែណាគេដាក់ខ្ញុំអត់ដឹងណាឡើយនឹងគេហៅអីដែរខ្ញុំអត់ចំណាំឈ្មោះទេតែនេះមានឆ្នេរអញ្ចឹងឆ្នេរហើយគេដាក់កៅអីដាក់អីមានលក់អីលក់ហិតលក់អីអញ្ចឹងហើយយប់ឡើងគេមានលក់អីទៅនឹងដែរអ្នកនរហើយនេះគឺខ្ញុំចង់ដឹងខ្ញុំសាកជិះតាមហ្នឹងទៅខ្ញុំអត់ដែរជិះនៅហ្នឹងទេរងមកកពតខ្ញុំជិះសាកជិះទៅត្រង់រហូតចង់ដឹងដល់ណាហើយនេះគឺទស្សនភាពតាមផ្លូវហ្នឹងគឺស្អាតម្យ៉ាងគឺអានេះដៃព្រែកនេះព្រែកហូតដូចជាព្រែកហូតទៅសមុទ្រហើយនេះគេមានរៀបចំអីខ្លះដែរតែអត់សូវមានមនុស្សថាខ្ញុំមកហ្នឹងដូចជាថ្ងៃត្រង់ដែររៀងក្តៅអ្នកនរហើយនេះគេដាក់រៀបចំកន្លែងហ្នឹងសម្រាប់ពេលយប់ដើមងឹតហ្នឹងគេចាប់ដើមមានលក់អីអញ្ចឹងកម្រងខ្ញុំក៏ខ្ញុំយប់ឡើងក៏ខ្ញុំមកញ៉ាំអីនៅហ្នឹងដែរញ៉ាំគឺស្មុតញ៉ាំអីហ្នឹងអញ្ចឹងអូខេហើយកន្លែងនេះគឺខ្ញុំមកជិះមកវិញហើយគឺទៅដល់មុខហ្នឹងគឺអត់មានអីទេគឺដល់កន្លែងដូចជាកន្លែងគេជិះណូតទៅកោះត្រល់នេះដល់ហ្នឹងខ្ញុំតខ្ញុំមកដល់នេះវិញទៅខ្ញុំបកមកវិញហើយកន្លែងបន្ទប់នេះគឺភ្នំបូកូនេះមើលពីនេះទៅឃើញភ្នំបូកូចំមកមានឆ្នេរមានទឹកអញ្ចឹងទៅគឺកន្លែងហ្នឹងគឺម្យ៉ាងដាក់តុកដាក់អីញ៉ាំធ្វើញ៉ាំអីលេងទៅនងនេះហើយខ្ញុំមកឈប់កន្លែងហ្នឹងឡែទាំងទៅហើយឥឡូវក៏ទៅវិញទៅដូចជាម៉ោងនេះហើយចូលចាប់ដើមចូលល្ងាចហើយខ្ញុំទៅវិញទៅមុជទឹកមុជអីដូរខោអាវដើម្បីពេលល្ងាចខ្ញុំមកពេលយប់ទៀតខ្ញុំមកដើរលេងពេលយប់ហ្នឹងគឺអញចាប់ដើមមានមនុស្សនេះចាំមើលតិចទៀតនេះឃើញនេះខ្ញុំមកចែកថតលេងទៅខ្ញុំអត់ដឹងថាទៅណាដែរព្រោះវាផ្សំម៉ោងច្រើនដែរអញ្ចឹងដំបូងគាត់ថាចង់ទៅវាលពួចនេះពេលម៉ោងស្មានហ្នឹងគាត់ទៅវាលពួចទេហើយនៅនេះអ្នកដែលមកកពតវាច្រើននៅស្គាល់អីហ្នឹងពេលល្ងាចគេមានគេដាក់អីញ៉ាំច្រើននេះយើងអាចយកអីទៅអង្គុយក្រាលអង្គុយញ៉ាំខ្លួនឯងក៏ដាក់តុដាក់អីក៏បានហើយនៅហ្នឹងគឺនៅជាប់នេះស្ពានថ្មនេះហើយច្រើនគេមកកពតហ្នឹងគេជិះបើចង់សុបាយខ្ញុំថាជិះអាទូក
đê cho này nè tục đê là kia là bay là dừng chỉ nhà mấy chỉ hình nắng ta một phèn mưa từ việc mưa Palampe chắc tới ta còn tha lỡ đang mày đá tha cái tha lỡ Palampe lên miền này đang tạm kịp hiệp này nào nè là đò pe là nghĩa cứ bạn chập đam miên mình được màu chờ đây men thom đa đấy cái chờ men tên mọi người về cái miên mình được so với đó đón khi trôi nắm về thay từ đây mà nó miên mình được bánh tật bánh ấy năm đấy ở miên bánh mình đã cây lên ấy được ở thằng phạm sao rồi hay đỡ pe là nghĩa bạn chập đam miên mình được chờ khang mọi người nơi nào thấy phải giống cái tha nơi gặp port nó cứ từ hiệp cứ xã ấy nơi nắng cứ nghỉ miên đấy được nơi sọc mai giống biệt là tì còng hói chọp một miền ấy thấy miền nôm nơi chọp cọc để chẳng vì nghỉ miền từ hiệp bài năng ấy đây này cái chia từ hiệp một ngày trôi cho năm một ngàyคือcái hiệp chòm tràn hiệp chòm ấy chứ cái nhung khơi tha cái hiệp chòm ăn sáng mình cái lại thọt chớn thái còn ta hiện tịch đái đã đôi chỉ mình tịch tới ở lại thọt hay này cái chia cảm biểu cái ròm trong vặt mai ròm vung ròm ấy chẳng hay miền bỏ tây mình này cái gọt khơi để gọt trâu ròm trôi đái cái hiệp tì krong miền phnom hay miền tắc miền phè chứคือสะอาดเหมือนแต่เนาะเนี่ยhay là lấy cái nhung tranh từ tia đấy cái nhung từ cái lại để nhung từ thầy mình nắng hay là nếu cái xa được tây và xa tây nó có bột cái dụ là cái thơ cảnh thì thơ ấy miền hôm đi tham miền ấy chọn chứ nó có bột cái bồ hàng ấy lại nhằm lại cái khoai đó nè ấy nhung từ cái lại này nhung từ thầy mấy cái từ nhằm ấy là nặng tam plơ về chi từ đo một tới hiện ngắn tích là nào mình chỉ cả ngặt chứ bây dạng nào trôi chật bài ngặt cái nó đây nhưng mà đo lấy mà còn lại trôi đạn tố giống như lại nếu như miền channel miền ấy tạm bắt tới là lại cái bà trong cái bột muốn có miếng là bị đi sạch channel coi cái ấy là nào mình được chỉ làm về tại mình nấy thì ngọc ngặt chẳng nào này chẳng dùng cái tham bờ nào này mà lên cái bot anh màu này bán để chọn màn đặt khánh được theo này nhất thì sắp ngặt bài và dương trôi chật bài một hôm màu chỉ cu rồi màu chỉ của xa và trong nhảy nhảy chờ nhớ cứ tình nồng mình tên là năng nào nè hay nếu cái mình nội ý kế ấy tôi lấy ở xong đúng này tôi lấy đôi chị ở đây thế hay mà hộp kế gọi đôi chị ở đây đại chẳng anh của xong thấy nếu như ai nhằm ấy chẳng tư đôi ca trong tay gặp bông 6 mà nhằm một chứ nhằm lửa để sạch để channel giống như mình một miền này như nàyแต่ขนาดสมอดนี่คือสมอดได้เพจโจสมอดได้เจอแล้วเนี่ยไอ้นี่คือตุกซาตุกไอ้ไอ้อะไรนี่ยมกัดมาดอลนี่ไปnhéยมหลับมาไปnhé chương trìnhโจlại xa được tay mình tích chỗ thọt lên thọt ấy chẳng á đây cái men lụa thọ nụ sao đi lụa nhẹ ca lụa anh chiên nhẹ đớp xa để tay đôi sẽ để đôi đập xa để tay nằm bên này lại bộ dương có chim tô lọt màu bánh mình tư lại kiện bánh rồi chi lên mà chôm kia tư anh khơi miền tăng miền này để nào thế ta gọi để tăng nữa là để sạch chứ họp na nào thì sạch luôn bệnh như đặc biệt là cho nên để sạch nó cứ về dùng nó đôi việc phải tranh cái đại món này này cái tập hiệp lại đấy cái vòng mua trẻ này đấy concert rồi nào này thấy nhá ta này cái toàn thời chế ra toàn đo ngày và lấy trên cho mà đo ngày thật là ấy nếu cái chia ngày cho nam cho mọi người của nhóm chào đám tranh tới
ទឹកឈូហើយនឹងទឹករតដាតែគាត់ថាទឹកឈូក៏បានត្រឹមជីកាត់ទេអត់បានចូលទេហើយនេះគឺទស្សនវិជ្ជាតាមផ្លូវតែខ្ញុំគិតថាអ្នកនរគ្នាភាគច្រើនគឺប្រហែលជាស្គាល់ថតតលេងហើយនេះគឺជាភ្នំអីស្រស់ស្រាយស្អាតនិយាយទៅកពតហ្នឹងភ្នំបូកគោហ្នឹងគឺអ្នកដែលមកលេងកពតគឺអត់ងាយចោលទេភ្នំបូកគោទឹកឈូនេះហើយនេះជាទេសភាពកន្លែងនេះដូចជាកន្លែងមេរីគីសនីណានេះខ្ញុំអត់ច្បាស់ដែរពីយើងបុកទៅត្រង់ទៅផុនទៅខ្ញុំមកដល់កន្លែងនេះហើយខ្ញុំអត់ដឹងថាឯគេខ្ញុំភ្លេចដែរភ្លេចឈ្មោះរមណីយដ្ឋានកោះស្នេហ៍តាលុនតែខ្ញុំដឹងថានៅហ្នឹងហេតុអីបាទអត់សូវមានមនុស្សអញ្ចឹងទេឃើញដូចយើងចាស់ដឹងថាគេបើកទៀតឬក៏មិនទេហើយទស្សនវិជ្ជាគឺអញ្ចឹងគេមានចោះក្រោមទៀតតែខ្ញុំបានចោះទៅថតទេនេះឃើញទេទឹកមានអីអញ្ចឹងមានគឺចោះឃើញមានកញ្ចោះមានអីតែអត់មានមនុស្សសោះបាទឥឡូវពួកយើងធ្វើដំណើរទៅទៀតមកទៀតនេះបាទទេសភាពគឺស្អាតនិយាយទៅស្រឡាញ់នៅកពតមានទឹកឈូមានព្រែកមានភ្នំឥឡូវយើងមកដល់ធម្មជាតិកោះតាដាតែកន្លែងនេះខ្ញុំជិះគេឲ្យទៅត្រង់នេះកន្លែងហ្នឹងកន្លែងគេតំបន់គេរោងចក្រគេទេខ្ញុំកាច់មកចេះនេះគឺជារោងចក្រទឹកដូចជាប្រូវីដាមិញបាទយើងទៅត្រង់ទៀតទៅគឺស្ថានភាពផ្លូវគឺវាបែបហ្នឹងនេះបើថាខែភ្លៀងរៀងពិបាកគួរសមហើយម៉ូតូខ្ញុំបែកបូមអញ្ចឹងខ្ញុំជិះប៉ុណ្នេះដូចជាមិនអីទេនេះបាទដល់កន្លែងបែកកន្លែងនេះចិត្តដល់ហើយនេះយើងដល់កន្លែងទិញសបុតដូចជាខ្ញុំផ្លេចដែរបើមិន3000ក៏4000ហើយខ្ញុំផ្លេចបាត់ហើយណាសារណាវីដេអូនេះខ្ញុំដើរលេងថ្ងៃចូលឆ្នាំហើយខ្ញុំទុំតែកាត់ឥឡូវដែរហើយខ្ញុំឡងចូលមួយខែជាងហើយបាទខ្ញុំទុំកាត់នេះទស្សនវិជ្ជាថតរៀងក្លុកតិចថាឥឡូវកំពុងតែសំលុយទិញ GoPro ទិញអីទុកថតស្រួលរបស់វាថតទៅវាវល់មុខបាទនេះខ្ញុំជិះចូលជ្រៅតិចចូលចង់ដឹងថាមើលមានអីខ្លះហើយនេះមានកន្លែងកញ្ចុះមានកន្លែងញ៉ាំអីទៅហើយនេះក៏សម្បូរដែរអ្នកនៅនេះអត់ខ្វះអីញ៉ាំទេហើយនេះខ្ញុំជិះមកកន្លែងញ៉ាំតយនេះកន្លែងញ៉ាំតោហ្នឹងដាក់មកចំនៅពីមុខមានស្វាមួយហើយហ្នឹងហើយនេះខ្ញុំចប់ឃើញវីដេអូក្នុងអ៊ីនធឺណិតគេថាគេថតក្នុង TikTok ហ្នឹងឯងគឺថតសត្វក្នុងធុងដើរតែចុះឡើងតែខ្ញុំមកនេះឃើញអញ្ចឹងមែននេះមកឃើញសត្វដែលនៅក្នុងធុងវាធ្វើសកម្មភាពដែរតែខ្ញុំមើលទៅខ្លាំងខ្លះក៏វាខុសតិចដែរវាមិនមែនជាមនុស្សយន្តមិនមែនអីដូចកាលគេផុសទេហើយសត្វខ្លះក៏ខ្ញុំស្គាល់ដែរសត្វខ្លះក៏មិនដែរស្គាល់អញ្ចឹងទៅហើយកន្លែងនេះគឺខ្លាឃ្មុំមកឃើញខ្លាឃ្មុំនេះមានអារម្មណ៍ថាមើលទៅយ៉ាងអាណិតគ្នាដែរនោះខ្លាឃ្មុំពងគេងខ្ញុំដេកលើហ្នឹងហើយរបៀបថាខ្ញុំមើលវាជាប់ទ្រុងជាប់អីវាអត់មានសេរីភាពរបស់វាដែរអញ្ចឹងភ្នំតែចង់មានអារម្មណ៍ថាចង់សត្វជួនតែសត្វក៏វាយើងមនុស្សយើងនៅកន្លែងមកកន្លែងអញ្ចឹងអុកសុកខ្លាំងហ្មងបាទនេះចូលដល់សត្វក៏វាចេះធុញទ្រាន់ដូចយើងដែរមិនដឹងទេនេះ
នេះទិដ្ឋភាពដូចជាសុតមកបាក់មកអញ្ចឹងមកភ្នំនៅហ្នឹងដូចជាដូចគេបែកឬក៏វាបាក់សុតមិនអីហ្នឹងហើយកន្លែងធុងនេះខ្ញុំដើរចូលថតមើលដូចជាអត់ឃើញមានសត្វអីទេក្នុងហ្នឹងហើយគេយកចេញបាត់ឬក៏សត្វប្រភេទល្មូនវាចូលក្នុងថ្មក្នុងអីហើយនេះចចកនេះឆ្កែចកដំបងខ្ញុំមើលពីមួយថ្ងៃដំបងស្មានតែកឈងពេលមើលអសនៅឆ្កែចចកវាពេលវាលូហ្នឹងឆ្កែទេហើយស្អុយតែវាស្អុយអាចស្អុយទឹកងូមានហ្នឹងប្រហែលមិនដឹងថាមានអ្នកសម្អាតគេញឹកញាប់អត់ហ្នឹងហើយថ្មធំនេះបាទហើយនោះកន្លែងភ្នំនោះកន្លែងភ្នំខាងមុខនោះគឺជាកន្លែងឡើងទៅទឹកធ្លាក់តាដាហ្នឹងហើយនេះផ្សារស្វាមួយទៀតហើយដល់ពេលក្នុងធុងនេះគឺពោះនេះពោះថ្លាន់ដល់ពោះអីដែលពោះនេះមើលទៅដូចជាពោះថ្លាន់ហ្នឹងអ្នកមើលទៅហើយវាច្រើនវាស្អុយអាចវាអញ្ចឹងដូចមិនដឹងថាគេប្រហែលថ្ងៃគេចូលសម្អាតចូលអីម្ដងអញ្ចឹងណាខ្ញុំមានអារម្មណ៍ថាឃើញសត្វក្នុងធុងដូចអាណិតវាដែរវាទៅដូចជាប់គុកយើងនេះទៅណាក៏មិនកើតវាអត់សេរីភាពអេឡែនអង្គុយបានអង្គុយមើលគេមើលឯងចឹងដែរហើយមើលតោនេះស្បែកតោទៅមិនអីទៅឃើញមនុស្សឃើញអីដូចវាមិនទៅផ្អើទៅអីវាស៊ាំអស់ហើយវាឃើញមនុស្សសឹងរងថ្ងៃនេះតែកណាតោដូចរៀងប៉ុន្តែវាមិនស្គមទេមុំប៉ុណ្នេះនេះតោពីក្បាលណានេះហើយនៅសលេងដែលនេះលឺហ្នឹងគឺសលេងតូចហ្នឹងនៅជាប់ឡើងខ្លោងវាជាប់ឡើងខ្លោងវាចដាលឡើងទៅទឹកធ្លាក់នេះជាសត្វអូទ្រីសតែសត្វអូទ្រីសខ្ញុំទៅរៀនចូលចិត្តវាដែរហើយវាខ្ញុំកាបូបខំអីហើយសត្វខ្លះខ្ញុំអត់ដែលស្គាល់ដែរមើលឈ្មោះទៅឈ្មោះចម្លែកនេះខ្ញុំអត់សូវបានថតlạiឈ្មោះឲ្យមើលដល់សត្វនេះអីទៅស្មានតែមើលទៅស្តៀងតែដកមិនមែនទេពេលសត្វវាស្តៀងគ្នាតែឈ្មោះក៏ចម្លែកក៏ដែលលឺដែលឃើញតែសត្វខ្លះឆ្កឹងណាហើយនេះខ្ញុំមកផឹកហើយមនុស្សចាប់ដើមមកបដាហើយខ្ញុំមកមុនគេនេះរូបនេះថាទៅធ្លាក់ទៅចោហើយគាត់អ្នកជួយឧបត្ថម្ភជួយហ្នឹងជួយសាងសង់អីចឹងណានេះបាទសលេងតូចមុខតូចបាទឥឡូវយើងដើរឡើងទៅទឹកធ្លាក់តាដានេះខ្ញុំមិនដឹងថាហៅឈ្មោះត្រូវទេសិនចំមិនដឹងថាហៅថាម៉េចទេលោកតាដែលថែរក្សាហ្នឹងក៏ឈ្មោះសំចំបាទឥឡូវយើងមកដល់កន្លែងលោកតាសំចំហើយកន្លែងហ្នឹងសុំជាក់ម្ដងទៀតកន្លែងហ្នឹងខ្ញុំអត់ដឹងថាខ្ញុំហៅយើងត្រូវអត់ទេតែតាមខ្ញុំប្រកបមើលប្រហែលជាលោកតាសំចំនេះបាទរូបសំណាកគាត់គាត់ថែរក្សាភ័យភ្នំដានហ្នឹងហើយទេសភាពអែមហ្នឹងទេសភាពស្អាតមានភ្នំជាឃើញជាភ្នំច្រឡងភ្នំអញ្ចឹងហើយគេមានផ្លូវមានអីគេធ្វើឲ្យអស់ស្រួលដើរស្រួលអីហ្នឹងតែនេះវាថាខែភ្លៀងអានេះទឹកជ្រោះហ្នឹងវាគៀកនឹងដែរណាខ្ញុំមិនដឹងថាខែភ្លៀងមកទឹកហូរកាត់តាបនឹងខ្លាំងបាក់ដើរអីខ្ញុំទៅដឹងដែរនេះ
nhóm sờ lạnh bài phẩy chẳng này là sờ lạnh phẩy bày tong nhiều khơi nôm chỉ stop vậy à lại cái miền mưa tới được chia vì muốn cái miền đảo lại lụa ấy đái này màu này ở bên khơi này mà đâyคือbên khơi ấy lụa đấy thì miền tục tắc này mà nào này tục tắc đấy nhóm châu tới được chia khô cho hết tắc phờ lên ca đâyตะกุนไอ้สเตียพอลจึงมาหลังเลยอ๋อแล้วเนี่ยไอ้โอ้ยทุ่มพลันไปอย่างเงี้ยตุกเจ้าชอบเผลอชอบไอ้เฮ้ยนี่คือสเปียนได้ยังเนี่ยเธอจะสเปียนจะสเปียนได้ที่เธอยังดาวหลังไหนนี่cho chất đó là này nó này là mình tích đi tại vật ở dưới tới đá láng nó chỉ ở chắc ngay mà đấy và hai dây phèo mỗi mai đấy này có một lỗ nó mới phải phèo mỗi mai đó rồi nhưng mà đào lấy cho sơi bên tắc nhưng màu khẹp vàng khơi phần năng này vì mình nó ta sạch tất cả nên nó sạch rồi này khơi luyện pha riêng nhưng máu khơi nhẹ khơi đôi xung quanh dương máu bị cao những cái cao những lại bây giờ mưa thoáng như này rồi mưa thoáng nó khơi stop lum cho tới hồi nãy nhung đặt time lapse đấy nhẹ màu lên nên nặng nè ta sẽ biết bây mưa đây khả năng viên stop lum nhở nè ok video nóคือแต่เป็นnăng ấy nào nè thầm này đấy hay lại nếu cái nhung màu nôm tra vậy chẳng nhung làm thơ video đang môi tiệt video khỏi ok chẳng chụp video khỏi học côn bye bye